ខ្ញុំបាទមានព័ត៌មានមួយបាទថាព័ត៌មាននឹងវាយូរដែរហើយព្រោះកាលពីកន្លងមកខ្ញុំបានធ្វើការផ្សព្វផ្សាយបាទបានម្ដងហើយបាទនៅមុខសាលាដំបងខេត្តកំពង់ឃ្មុំបាទបងឃ្មុំទៀតហើយបងយើងបងប្អូនយើងបាទពាក់ព័ន្ធជាមួយនឹងករណីប្រើអំពើហិង្សាបាទគ្នា6នាក់មកវាយស្ត្រីម្នាក់បណ្ដាឲ្យរលូតកូនបាទបណ្ដាឲ្យរលូតកូនបាទនៅបាទផ្សារអូររងអើបាទស្រុកអូររងអើខេត្តកំពង់ឃ្មុំបាទបងប្អូនហើយជាចាំដែរទេកាលពីឆ្នាំទៅណាបាទកន្លងមកនេះបាទគឺឆ្នាំ2023បាទឃើញថាពីបណ្ដឹងបានចូលទៅឯកការអមសាលាដំបងបាទខេត្តកំពង់ឃ្មុំបាទឥឡូវនេះបាទជួលរងគ្រោះបានទៅស្នើសុំក្រសួងយុតិធម៌បាទឲ្យជួយអន្តរាគមដើម្បីបន្តនីតិវិធីឲ្យបានលឿននឹងឆាប់រហ័សបាទឥឡូវនេះគឺខាងក្រសួងយុតិធម៌បានបាទដាក់ញត្តិមកបាទសាលាដំបងបាទប្រធានសាលាដំបងខេត្តកំពង់ឃ្មុំហើយក៏បានបាទហៅនៅប្រមាណថ្ងៃខាងមុខនេះបាទដើម្បីឲ្យទៅជម្រះឬក៏យ៉ាងម៉េចបងប្អូនចាំរោគចាំមើលឲ្យខ្ញុំនឹងអានបាទសាររបស់ក្រសួងយុតិធម៌សិនបាទថាតើយ៉ាងម៉េចបាទបងប្អូនយើងជួយស្ែមួយម្នាក់មកបាទបើតាមតដឹងរឿងនេះបងប្អូនហើយគូឲ្យសង្វាយដែរបាទស័ក្តិសីក៏មានផោះតាងក៏មានបាទពាក់ព័ន្ធជាមួយនឹងបាទមានទាំងប្រុសមានទាំងស្រីបាទចំនួនទៅដល់6នាក់បាទបានមកព្រួតវាយទៅលើបាទស្ត្រីម្នាក់ដែលកំពុងតែពោពោះបាទថ្នាក់ទៅដល់រលូតកូនឯណោះបាទអញ្ចឹងយើងមិនដឹងទៅថាយ៉ាងម៉េចទេពាក់ព័ន្ធនៅក្នុងករណីនេះបាទហើយបើតាមការរៀបរាប់និងការលើកឡើងពីជនរងគ្រោះបាទក៏ដូចជាស្វាមីជនរងគ្រោះលោកថាពិបាកណាស់ពួកគាត់ជាអ្នកមានបាទពួកដែលភាគី6នាក់ណាបាទទី1ជាអ្នកមានទី2គឺមានខ្សែអំណាចធំបាទដល់ទៅយ៉ាងហើយវាតែងតែអញ្ចេះតែតែចុះអញ្ចឹងណាហើយខ្ញុំនិយាយតាមជនរងគ្រោះទីបាទចំណុចនេះបងប្អូនយល់ហើយយេះមួយយោះពីរនោះបាទហើយខ្ញុំក៏អត់ដឹងអត់ដឹងថាគេយេះយោះយ៉ាងមិនយើងអត់ដឹងណាយ៉ាងហើយយើងនិយាយយេះយោះតាមគេទៅបាទប៉ុន្តែចំណុចសំខាន់បងប្អូនគាត់មានវីដេអូឃ្លីបមួយឃើញថាបាទពេលហ្នឹងគឺថាព្រួតវាយគ្នាតណាត់តណៃរត់ពីផ្សារអូររងៅបាទពីផ្សារអូររងៅបាទឥឡូវនេះខ្ញុំសូមអានបាទលិខិតរបស់ក្រសួងមហាផ្ទៃដែលសញ្ញេនឹងបោះត្រាបាទគឺអេដាមការិតបាទដើម្បីឲ្យបងប្អូនងាយបាទងាយស្រួលក្នុងការតាមដានបាទអញ្ចឹងក៏សូមអធិស្ឋានអាននៅតាមរយៈទូរស័ព្ទវាតែតែមានល្អល្អួលបាទព្រោះជួនកាលទៅអានទៅមើលទៅខុសបទាត់គេយ៉ាងមានដែរបាទយើងកុំប្រកាន់អីបងប្អូនហើយបាទហើយយឺតពិបាកស្ដាប់ឬក៏យ៉ាងនេះយ៉ាងនោះក្តីបាទក៏សូមអធិស្ឋានផងបាទប្រះរាជាណាចក្រកម្ពុជាជាតិសាសនាប្រះមហាក្សត្របាទក្រសួងយុតិធម៌លេខ1445បាទកយោរប
ស្លាស់24បាទរាជធានីភ្នំពេញថ្ងៃទី22ខែមិថុនាឆ្នាំ2024បាទឧបនាយករដ្ឋមន្ត្រីបាទរដ្ឋមន្ត្រីក្រសួងយុត្តិធម៌និងជាប្រធានគណៈបញ្ជាការដឹកនាំយុទ្ធនាការបាទជម្រាបមកឯកឧត្តមជាវណ្ណៈបាទប្រធានសាលាដំបងខេត្តកំពង់ធំបាទកម្មវធូអំពីសំណើសុំជំរុញនិងពន្យាចំណាត់ការក្នុងសំណុំរឿងព្រំប្រទានបាទលេខ426ចុះថ្ងៃទី26ខែមិថុនាឆ្នាំ2023របស់យកការអមសាលាដំបងខេត្តកំពង់ធំយោងសំណើសុំអន្តរាគមន៍នៅថ្ងៃទី6ខែមិថុនាឆ្នាំ2024របស់ឈ្មោះវ៉ុនបាទណៃស៊ីមបាទតបតាមកម្មវត្ថុនិងយោងខាងលើខ្ញុំសូមជម្រាបឯកឧត្តមជ្រាបថាគណៈបញ្ជាការដឹកនាំយុទ្ធនាការបានទទួលការស្នើសុំអន្តរាគមន៍នៅថ្ងៃទី6ខែមិថុនាឆ្នាំ2024របស់ឈ្មោះវ៉ុនណៃស៊ីមដែលមានខ្លឹមសារស្នើសុំជំរុញនិងពន្យារចំណាត់ការក្នុងសំណុំរឿងព្រំប្រទានលេខ426ចុះថ្ងៃទី26ខែមិថុនាឆ្នាំ2023បាទគឺរយៈពេលមួយឆ្នាំជាងហើយបងប្អូនយើងក្នុងកន្លែងនេះរបស់យកការអមសាលាដំបងខេត្តកំពង់ធំអាស្រ័យហេតុនេះសូមអេដមពិនិត្យនិងជំរុញចំណាត់ការសំណុំរឿងនេះឲ្យបានឆាប់រហ័សនិងឲ្យបានត្រឹមត្រូវស្របតាមនីតិវិធីច្បាប់ជាធរមាននិងរាយការអំពីលទ្ធផលនៃចំណាត់ការនៃសំណុំរឿងនេះមកលេខាធិការដ្ឋាននៃគណៈបញ្ជាការដឹកនាំយុទ្ធនាការក្នុងករណីមានឧបសគ្គឬបញ្ហាក្នុងចំណាត់ការឬសំណុំរឿងនេះសូមធ្វើការរាយការណ៍មកគណៈបញ្ជាការដឹកនាំយុទ្ធនាការដើម្បីប្រមូលបាទដើម្បីបាទមានមូលដ្ឋានបាទសូមអធិស្ឋានមានមូលដ្ឋានចាត់ការបន្តសូមអេដមប្រធានសាលាដំបងខេត្តកំពង់ធំទទួលនៅការរាប់អានដ៏ជ្រាលជ្រៅអំពីខ្ញុំអបរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុទ្ធធរនិងជាប្រធានគណៈបញ្ជាការដឹកនាំយុទ្ធនាការត្រាចុះហត្ថលេខាកើតរិទ្ធបាទនេះបងប្អូនយើងរឿងនេះបានចូលបាទទៅដល់ដៃសាលាដំបងនៃខេត្តកំពង់ធំបាទតាំងពីថ្ងៃទី26ខែមិថុនាឆ្នាំ2023មកម្លេះបាទឥឡូវនេះយើងមកដល់ខែនេះបាទខែ7បាទឆ្នាំ2024ហើយបាទហើយរឿងនេះក៏ឃើញថា
បាទសាលាដំបងបាទខេត្តកំពង់ឃ្មុំបាទចេញដីកាកោះហៅបាទជន់ជាប់ចោតឲ្យចូលសវនាការបាទបែរជាបាទយើងមិនដឹងថាយ៉ាងម៉េចទីបាទនេះបង្គប់ឲ្យឈ្មោះបាទបង្គប់បងប្អូនឲ្យឈ្មោះវ៉ុនណៃស៊ីមភេទស្រីអាយុ36ឆ្នាំជនជាតិខ្មែរបាទកាន់សាសនាព្រះពុទ្ធបាទកម្រិតវប្បធម៌ថ្នាក់ទី5បាទអ្នកលោកខោអាវនៅក្នុងផ្សារបងប្អូនយើងផ្សារអូររង្អើហ្នឹងបាទស្ថិតនៅក្នុងនេះកើតនៅក្នុងភូមិលេខ3បាទលេខ3បាទឃុំអំពិលពពកអំពិលតពកបាទស្រុកអូររង្អើបាទកាលពីដើមស្រុកអូរង្អើដាក់ខេត្តកំពង់ចាមបងប្អូនយើងបាទគឺឥឡូវខេត្តកំពង់ចាមដែរបាទឥឡូវនេះខេត្តកំពង់ឃ្មុំបាទនេះឈ្មោះវ៉ាន់ចន្ទាបាទជាអ្នកប្តឹងជាដើមប្តឹងវិញបាទវ៉ាន់ចន្ទានេះបាទ17ខែកក្កដាឆ្នាំ2024អញ្ចឹង17នេះគឺនៅតែប្រមាណថ្ងៃទៀតទេហើយបាទគឺនៅតែប្រមាណថ្ងៃខាងមុខនេះទេ17ហ្នឹងបងប្អូនហើយថ្ងៃទី17គេហៅទៅតែបែរជាវ៉ុនណៃស៊ីមភេទស្រីអាយុ36ឆ្នាំដែលរងគ្រោះបាទថ្នាក់ទដរលូតកូនបាទព្រោះភាគីម្ខាងទៀតមានឃ្លានដល់6នាក់នោះបាទឥឡូវនេះបែរជាវ៉ុនណៃស៊ីមភេទស្រីដែលរងគ្រោះថ្នាក់ដល់រលូតកូននេះបាទអញ្ចឹងយើងមិនដឹងថាបាទខាងនោះគេប្តឹងយើងពីអំពើហិង្សាបាទយើងនេះប្តឹងគេក៏អំពីហិង្សាដូចគ្នាបាទអញ្ចឹងរឿងនេះជន់រឿងគ្រោះក៏ទាំងសងខាងបាទជន់បង្កក៏ទាំងសងខាងមកតាមតែដឹងទៅបាទអញ្ចឹងក្នុងចំណោមតែម្នាក់ណាហើយខាងគេទៅដល់6នាក់បងប្អូនពិចារណាមើលថាតើយ៉ាងម៉េចបាទថាតើយ៉ាងម៉េចវិញថ្នាក់ដល់វាយតបគ្នាដល់រលូតកូនឥឡូវនេះគឺជាប់ចោតទៅទៀតបាទពីបតប្រៅអំពើហិង្សាបាទអញ្ចឹងចំណុចសំខាន់ហើយខ្ញុំបាទយកមកផ្សាយនេះមិនមែនថាណាទៅជំទាស់ទៅរៀបរៀងដែនសមត្ថកិច្ចដែនតុលាការនោះទេបាទប៉ុន្តែណាវ៉ុនណៃស៊ីមនេះភេទស្រីដែលក្រងរលូតកូននេះបាទគឺគាត់ស្នើសុំឲ្យអង្គភាពយើងខ្ញុំជួយធ្វើការផ្សព្វផ្សាយបាទហើយករណីនេះគាត់ថាបើមិនទៅដល់ស្នើសុំក្រសួងយុត្តិធម៌ទេប្រហែលជារឿងនេះមិនដឹងថ្ងៃណាខែណាណាសាលាដំបងខេត្តកំពង់ឃ្មុំនឹងបាទសម្រេចឬក៏បន្តនីតិវិធីឬក៏យ៉ាងម៉េចបាទយើងអត់ដឹងទេចំណុចនេះព្រោះលុះត្រាតែមានបាទខាងក្រសួងយុត្តិធម៌ចេញមកអញ្ចឹងបានអាចកោះហៅយ៉ាងបានឃើញចេះតែស្ងាត់ទៅស្ងាត់ទៅណាដល់ពេលហៅហៅចូលសវនាការបាទសោបនាខ្សៅបនាការហ្នឹងគឺគាត់ខ្លាយវិជាជនបង្កទៅវិញបាទវាអញ្ចឹង
ដោយកាលពីមុនមកខ្ញុំធ្វើការផ្សព្វផ្សាយក៏រៀបរាប់រួចម្សាហើយក៏ថាបាទខាងភាគីម្ខាងនោះគ្នាក៏ច្រើនបាទគេមានជាប់ខ្សែមានអំណាចបាទគេក៏មានលុយមានកាក់ច្រើនអញ្ចឹងយើងមិនដឹងថាគេយកចំណុចណាទៅប្រើទេយើងក៏អត់ដឹងដែរបងប្អូនហើយយកលុយទៅឲ្យតុលាការក៏មិនដឹងបាទគេលោមានអំណាចនៅវិក្រ័យខ្នងនោះក៏អត់ដឹងបាទឬក៏បើខាងសាលាដំបងគាត់ចុះស៊ើបអង្កេតទៅឃើញថាបាទឈ្មោះវ៉ុនណៃស៊ីមនឹងដែលថ្នាក់ដល់រលូតកូននឹងបាទជាជនបង្កឃើញតែភាពជាស្ដាយយ៉ាងម៉េចក៏យើងអត់ដឹងបាទប៉ុន្តែយើងដឹងចំណុចសំខាន់បំផុតនោះបងប្អូនពិចារណាខ្លួនឯងចុះបាទវិភាគដោយខ្លួនឯងចុះខ្ញុំគ្រាន់តែបានផ្សព្វផ្សាយជាសាធារណៈដើម្បីឲ្យបងប្អូនបានឃើញបានយល់បានដឹងទេបាទចំណុចសំខាន់ភាគីបាទមានគ្នា16នាក់មានទាំងប្រុសមានទាំងស្រីណាហើយភាគីឈ្មោះវ៉ុនណៃស៊ីមនេះបាទគាត់តែម្នាក់ឯងគត់បាទម្នាក់ឯងគត់ហើយជាស្រ្តីមានផ្ទៃពោះទៅទៀតបាទថ្នាក់ទៅដល់វ័យបតែបតបគ្នានឹងថ្នាក់ដល់រលូតកូនទៅទៀតបាទហើយពេលនោះសមត្ថកិច្ចអធិការស្រុកបាទយើងនិយាយចំអធិការនគរបាលស្រុកបានចាប់ប្រមាណអ្នកយកទៅឃុំហើយមួយយប់បាទអ្នកខ្លះថាมันបានមួយយប់ផងបាទឃុំហើយផ្លែតភ្លាមដឹងយ៉ាងម៉េចបានដោះលែងទៅវិញពួកជនបង្កហ្នឹងបាទឥឡូវនេះរលូតកូនក៏រលូតកូនណាអាគេ6អ្នកឯងតឯងឥឡូវខ្លាយទៅជាជនបង្កក្នុងដីកាបង្គាប់របស់បាទរយៈកាអមសាលាដំបងខេត្តបូកមុំបាទវិជាប្រធានគ្នាយ៉ាងឆ្ងាយមេឃហើយនឹងដីបាទចឹងมันមានអីក្រៅពីលើកដៃទៅដល់លើមេឃបាទអានេះខ្ញុំដាក់ចំពោះអ្នកខូចណាអ្នកខូចបាទខ្ញុំដាក់ចំពោះអ្នកខូចខ្ញុំអត់ដាក់ចំពោះអ្នកល្អទេហើយខ្ញុំក៏អត់និយាយចំអ្នកល្អដែរខ្ញុំនិយាយចំពោះអ្នកខូចបើសិនណាមន្ត្រីណាមួយបាទយកលុយគេក្រំຕົកលើຕົកហើយបងវៀងបែពីសទៅខ្មៅពីខ្មៅទៅសបាទសុំឲ្យបរាជ័យអស់មួយជីវិតបើកឡានទៅណាសុំភ្លុកកលាប់ឲ្យងាប់ទៅនឹងចុះបាទនេះក្នុងបរាសារបស់ខ្ញុំបាទក៏ដូចជាបាទអ្នកដែលគាត់អញ្ជើញខ្ញុំបាទទៅផ្សព្វផ្សាយហ្នឹងក៏គាត់មានដាក់ប្រាសាយ៉ាងដែរបាទព្រោះគាត់គ្មានអីក្រៅពីលើកដៃ10មុនស្រន់ណាហើយខ្ញុំអត់ថាអ្នកល្អទេខ្ញុំនិយាយហើយតិចថាឯងខ្ញុំនិយាយហ្នឹងទៅប៉ះពាល់ខាងស្ថាប័នតុលាការអ្នកកាត់រឿងហ្នឹងខ្ញុំអត់ទេបាទនេះខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតកុំច្រឡំបាទខ្ញុំដាក់ចំពោះអាណាដែលវាខូចបាទទទួលលុយទទួលកាក់គេក្រុមຕົកលើຕົកហើយបង្វែរដានពីសោទៅខ្មៅពីខ្មៅទៅសោសុំឲ្យវាបរាជ័យទៅណាឡានបុកគ្នាងាប់ទៅនឹងបាទគាត់ខ្ញុំដាក់យ៉ាងនេះដាក់ចំពោះអាអ្នកខូចអាអ្នកដែលយកលុយគេបាទបើសណ្ឋាតឡាការឬក៏អ្នកកាន់ក្តីហ្នឹងគាត់ល្អបាទគាត់មិនលំអៀងបាទគាត់អនុវត្តទៅតាមច្បាប់ត្រឹមត្រូវបាទនេះខ្ញុំមិនថាទេតិចច្រឡំតែខ្ញុំថាទេ
ខ្ញុំថាខ្ញុំដាក់ប្រសាចំពោះតែជនណាដែលខលខូចបាទបុគ្គលណាដែលខលខូចអាងខ្លួនមានអំណាចអាងខ្លួនមានសិទ្ធិក្នុងការកាត់ក្តីបាទយកលុយគេក្រុមຕົកលើຕົកហើយបំបែកដានពីសោទៅខ្មៅពីខ្មៅទៅសោសុំឲ្យវាមនីសបាទសន្តិដែលមនីសសន្តិទៀតបងប្អូនបាទมันមានអីក្រៅពីនឹងទេបាទអញ្ចឹងព័ត៌មានបងប្អូនខ្ញុំតាមដានតាំងពីរឿងដំបូងរហូតដល់ពេលនេះបាទរយៈពេលដូចជាងមួយឆ្នាំហើយទើបមកឃើញដីកាកោះមួយនឹងឲ្យចូលទៅថ្ងៃទី17ខែហ្នឹងបងប្អូនខែហ្នឹងបាទថ្ងៃទី17ខែហ្នឹងអញ្ចឹងវានៅតែរយៈពេលប្រមាណថ្ងៃខាងមុខនេះទៀតទេបាទហើយបែរជាម្នាក់ឯងគត់ឲ្យខ្លួនជាស្ត្រីបាទមានផ្ទៃពោះទៅទៀតណាអាគេរូប6នាក់មានស្រីមានប្រុសបាទបានបតាយបតបគ្នារលូតទៅដល់កូនទៅទៀតបាទឥឡូវនេះមកคลายជាជន់បង្កទៅវិញបាទមកคลายជាជន់បង្កទៅវិញបាទធម្មតាទេរឿងខាងវិគីនោះគាត់ប្តឹងទៅប្តឹងមកអាហ្នឹងវាលក្ខណៈអញ្ចឹងបាទបើតាមតែដឹងទៅណាហើយខ្ញុំបាទនិយាយនេះមិនមែនថាអេបាទនិយាយដដែលថាចុះបងប្អូនមិនមែនថាចោតប្រកាន់ថាអឺមន្ត្រីតឡាការខេត្តកំពង់ឆ្នាំងដែលកាន់ក្តីរឿងនឹងជាអ្នកបាទទទួលលើຕົកក្រុមຕົកហើយបាទប្រវែដានពីខ្មៅទៅសោទេមិនថាឲ្យគាត់ទេណាបាទនិយាយហើយយ៉ាងហ្មងបាទខ្ញុំនិយាយចំពោះតែអាណាខូចដែលវាអញ្ចឹងបាទហើយក៏ដាក់ប្រសាពួកអាហ្នឹងទៅបាទក៏ប៉ុណ្ណឹងទេមិនដូចជាងហ្នឹងទេបាទអញ្ចឹងហើយបងប្អូនបាទរឿងមួយចំនួននៅក្នុងសង្គមបាទច្បាប់តមួយតែវាមានន័យពីរបាទមានអចេតនានិងមានចេតនាណែវាមានពីរបាទចេតនាហ្នឹងដូចព្រៀបថារៀបគម្រោងទុកឲ្យទៅកាប់គឺយកមកចង់សម្លាប់អ្នកណាយ៉ាងនេះហេហើយអចេតនាហ្នឹងបាទដើរដើរទៅឃើញគេមិនគម្រោងថាកាប់សម្លាប់គេទេប៉ុន្តែដូចជាមិនទៅឈលកាប់តែអចេតនាវាមាន2បែបបាទចឹងដំណើររឿងនេះបាទដំណើររឿងនេះបងប្អូនរងចាំបាទទស្សនានៅថ្ងៃ17បាទថ្ងៃទី17មើលជោគខ្ញុំអានខែទៅមកខុសបងប្អូនហើយបាទនៅថ្ងៃទី17បាទខែកក្កដាបាទខែហ្នឹងហើយនៅតែប្រមាណថ្ងៃទៀតទេបងប្អូនហើយបាទខែកក្កដាបាទឆ្នាំ2024វេលាម៉ោង 8:30 នាទីព្រឹកបាទនេះហៅទៅបាទបាទសៅនាការចឹងសៅនាការរឿងចាញ់ឈ្នះចាញ់ក្តីមិនយើងមិនដឹងទេបាទយើងអត់ដឹងទេបាទសូមបញ្ជាក់ចំទៅដឹងទៅចុះណាបង្កប់ឲ្យឈ្មោះប៊ុនណៃស៊ីមភេទស្រីអាយុ36ឆ្នាំជនជាតិខ្មែរហ្នឹងបាទដែលគាត់មានផ្ទៃពោះហើយរលូនកូនហ្នឹង
បាទឲ្យចូលខ្លួនបាទព្រោះគាត់ចប់ជាប់ពីបតបាទនេះបាទចាំបន្តិចបងប្អូនយើងបាទនេះសាវនាកាដែលខ្លួនជាប់ចោតពីបតបាទហិង្សាដោយចេតនាបាទហិង្សាដោយចេតនាទៅវិញទៅមកបាទគេបញ្ជាក់ណាហិង្សាដោយចេតនាទៅវិញទៅមកបាទខាងគេ6នាក់ខាងគាត់តែម្នាក់ហើយថ្នាក់ដល់របួសរលូតកូនទៅទៀតបាទទៅវិញទៅមកបាទចូលបាទអាសិទ្ធការពារខ្លួនយើងអត់មានទេគឺក៏យ៉ាងម៉េចចំណុចនេះបាទយើងវាបាក់បាទវាបាក់ណាហើយខ្ញុំជឿជាក់ថាបងបងមន្ត្រីដែលកាន់សំណុំរឿងនេះក៏វាបាក់ដែរបាទព្រោះមានពាក្យបណ្ដឹងទាំងសងខាងខាងនេះក៏បណ្ដឹងខាងនោះក៏បណ្ដឹងបាទបណ្ដឹងទៅបណ្ដឹងមកបាទអញ្ចឹងក៏ពិបាកក្នុងការវែកញែកបាទពិបាកក្នុងការតាមដានដែរបាទជ្រុញនេះប៉ុន្តែខ្ញុំឃើញវីដេអូមួយឃ្លីបបាទឯកសាររបស់វ៉ាន់ណៃស៊ីមហ្នឹងបាទគឺថាយើងមើលក្នុងវីដេអូទៅយើងដឹងបងថាតើវាយ៉ាងម៉េចទៅកម្មភាពបាទយើងនិយាយចំណាទៅកម្មភាពយ៉ាងម៉េចយើងឃើញក្នុងនោះហ្នឹងបាទនេះគឺជាចំណុចមួយដ៏សំខាន់អើយសំខាន់មែនមាន់នេះបងប្អូនអើយឡាយទៅត្រង់មាន់យើងអត់មានអាកន្ទប់3ម៉ែត្រ2ម៉ែត្រ4ជ្រុងដូចគេបាទឡាយទៅត្រង់មាន់អាមូសកូខំបោះរហូតបងប្អូនឃើញតើបោះរហូតមូសកូខំអាមាន់ក៏រំខានបាទហើយថ្ងៃណាមេឃភ្លៀងស្គរគឹមគឹមក៏លេងបានឡាយទៀតអត់ឃើញឡាយទេខ្លាចបាទអត់ឃើញឡាយទេអើបងប្អូនឥឡូវយើងដឹងមូលហេតុហើយក្នុងករណីនេះប៉ុន្តែខ្ញុំមិនទាន់បញ្ជាក់ជូនបងប្អូនទេបាទទុកឲ្យបងប្អូនតាមដាននៅថ្ងៃទី17ខែកក្កដាខាងមុខនេះបាទគឺនៅតែប្រហែលថ្ងៃទីទេវេលាម៉ោង8ទៅ30នាទីព្រឹកបាទខ្ញុំនឹងធ្វើការ live ផ្ទាល់នៅមុខសាលាដំបងបាទជាមួយនឹងបាទភិក្ខុដែលឈ្មោះវ៉នបាទណៃស៊ីមបាទវ៉នណៃស៊ីមភេទស្រីហ្នឹងបងប្អូនហើយដែលគាត់ថាគាត់រលូតកូនហ្នឹងណាបាទយ៉ាងម៉េចអីយ៉ាងម៉ានេះការលើកឡើងរបស់គាត់អីខ្លួនគាត់ទៅបាទយើងមានសិទ្ធិតបញ្ញាគាត់គឺយកព័ត៌មានមកផ្សព្វផ្សាយហើយអង្គភាពយើងនៅរោងចាំទទួលទូរស័ព្ទរាល់ម៉ោងធ្វើការដើម្បីបកស្រាយជូនអ្នកពាក់ព័ន្ធបាទមិនមែនលំអៀងទេបាទអត់លំអៀងដូចខាតឲ្យតែបងប្អូនដែលពាក់ព័ន្ធនៅក្នុងសរុបនំរឿងមួយនេះកុំថាឡើយភាគីមកខាង6នាក់នោះកុំថាឡើយបាទខាងតុលាការដែលកាន់បាទសំណុំរឿងមួយនេះបាទខ្ញុំនៅរោងចាំទទួលទូរស័ព្ទរាល់ម៉ោងធ្វើការដើម្បីបកស្រាយបំភ្លឺជូនចនិចបាទសូមបញ្ជាក់ណាបាទបងប្អូនមានប្រសាសន៍យ៉ាងម៉េចស្រេចតែបងប្អូនបាទខ្ញុំគាត់ថាយកប្រសាសន៍របស់បងប្អូនយកមកចាក់ផ្សាយដើម្បីឲ្យមហាជនទូទៅគាត់ទស្សនាឲ្យគាត់វិនិច្ឆ័យដល់ខ្លួនឯងចុះបាទព្រោះខ្ញុំអត់មានសិទ្ធិវិនិច្ឆ័យទេបាទមានសិទ្ធិតែយកមកផ្សព្វផ្សាយបាទជាសាធារណៈបងប្អូនហើយសង្គមយើងសប្តាហ៍នេះបាទនៅមានមន្ត្រីខ្លះក៏គាត់នៅតែ
្រឹត្តនៅអំពើពុកលួយអញ្ចឹងណាលើតុកក្រុមតុកនៅតែមានមិនទាន់អស់ទេបាទហើយបងប្អូនមន្ត្រីខ្លះក៏គាត់ល្អគាត់ធ្វើការស្មោះត្រង់បាទធ្វើការស្មោះត្រង់ធ្វើការតាមសន្តិវិធីតាមផ្លូវច្បាប់បាទវាមានអញ្ចឹងបងប្អូនអើយវាមិនអត់ទេវាមានអ្នកខលខូចវាមានអ្នកល្អបាទដូចអ្នកសារព័ត៌មានជាងអញ្ចឹងបាទសារព័ត៌មានខ្លះទៅក៏គាត់ខលខូចខ្លះទៅបាទសារព័ត៌មានខ្លះទៅក៏វាល្អខ្លះទៅហើយខ្ញុំមិនល្អគ្រប់ដបទេបងប្អូនអើយបាទយើងនិយាយចំទៅមនុស្សណាដែលមិនចេះខុសបាទប៉ុន្តែខុសមួយខុសចេះកែខុសមួយខុសបន្តិចបន្តួចបាទគាត់តែយ៉ាងទេអាធម្មតាខ្ញុំកាលយើងយកមកហត្ថាធិប្បាយផ្ទាល់ផ្ទាល់ចឹងណាយកមកហត្ថាធិប្បាយផ្ទាល់ផ្ទាល់ចឹងខ្ញុំកាលវាភ្លេចថ្ងៃខែទៅខ្ញុំកាលទៅវាបាទនិយាយទៅរឿងលឹះបន្តិចវាគេរួចទេចំណុចនេះបាទចឹងបងប្អូនអើយកុំប្រកាន់អីបាទពួកខ្ញុំចូលចិត្តនិយាយអ្វីដែលជាការពិតបាទតាមភាពជាស្ដែងមិនចេះលាក់មិនចេះជំនួយបាទឃើញប៉ុណ្ណានិយាយប៉ុណ្ណឹងបាទបាទពីម្សិលមួយថ្ងៃបាទខ្ញុំបានចុះយកព័ត៌មានពាក់ព័ន្ធជំនួសដីធ្លីនៅស្រុកមេសាងបងប្អូនបានឃើញហើយបាទផ្សាយពឹបពឹបពេលផ្សាយហើយភាគីសូខាងស្នើសុំបាទមកខ្ញុំផ្ទាល់ជាមួយជើងហើយជាហួយបាទដើម្បីឲ្យខ្លាយទៅជាអាញាកដាណែអញ្ចឹងទៅវិញបាទក្នុងការសម្របសម្រួលបងប្អូនចំនួនរាប់ឆ្នាំរ៉ាំរៃបាទអត់ត្រូវគ្នាទេណែអត់ត្រូវគ្នាទេថ្នាក់ដល់ក្តីក្តាំឡើងដល់តឡាការទៀតដល់អូតូនោះមិនធម្មតាបាទរីករាយក្នុងពេញដល់ដល់ពេលខ្ញុំទៅខ្ញុំមិនមែននិយាយអួតខ្លួនឯងទេបងប្អូនយើងយកខួរក្បាលនិងយកចិត្តសាស្ត្រក្នុងការបាទជួយសម្រួលគាត់បានត្រឹមទៅរយៈពេល2ម៉ោងឯងរួចជាស្ថាពរបាទហើយក៏អញ្ញាធោភូមិឃុំក៏គាត់បាទថ្លែងអំណរគុណដល់យើងដែរនៅពេលនោះបាទព្រោះគាត់ចង់និយាយថាអស់ជំរឿនក្នុងការសម្របសម្រួលណាវាត្រូវបាទនឹងនិយាយចំដល់ពេលយើងខ្ញុំទៅបាទក៏ត្រូវគ្នាទៅបាទបានត្រឹមតែរយៈពេល2ម៉ោងតែប៉ុណ្ណោះបាទក៏ត្រូវរើគ្នាទៅបញ្ចប់រឿងជាស្ថាពរបាទចឹងបងប្អូនហើយរឿងខ្លះក៏យើងធ្វើទៅបានជោគជ័យរឿងខ្លះយើងធ្វើទៅវាមិនបានជោគជ័យដូចចិត្តដូចគំនិតដែលយើងគិតទេអញ្ចឹងមនុស្សយើងម្នាក់ម្នាក់បាទវាតែងតែមានល្អនិងមានអាក្រក់វាតែងតែមានពិបាកនិងមិនពិបាកបាទហើយគោលដៅរបស់មនុស្សម្នាក់ម្នាក់គឺមានតែមួយគត់ដូចគ្នាបាទមុននឹងក្រោយគួងតែគេដុតចោលគួងតែជោគបញ្ឈប់បាទគិតរួចទេអញ្ចឹងហើយយើងត្រូវដើរកន្លងណាដែលវាល្អបាទកុំចង់បានរបស់គេបាទកុំទលួចកុំទប្លន់គេបាទយើងធ្វើបុណ្យមានប្រពន្ធណាយើងធ្វើបុណ្យប៉ុណ្្នឹងទៅបាទអាបុណ្យនេះហើយដែលជាប្រវិចសំណុកយើងស្ពាយ
បាទទៅឋានសួគ៌បាទកណ្ណាដែលយើងចង់បានរបស់គេរត់ដីគេពេលតែងប់ទៅយើងទូលដីនឹងរួចទេអាចយកទៅដល់គោដៅបានទេមានតែចុះនរកបាទនេះជារឿងសំខាន់អញ្ចឹងយើងត្រូវតែអនុវត្តខ្លួនធ្វើយ៉ាងម៉េចណាឲ្យល្អបន្តបានគ្រប់10ក៏បានត្រឹមភាគ1ភាគ2បន្តបន្តដែរបាទគឺជារឿងហ្នឹងយើងមិនបានជួយគេណាក៏យើងមានបុណ្យដែរដោយសារតែយើងចិត្តគិតរបស់យើងគឺផ្លូវបុណ្យបាទនេះគឺជាចំណុចសំខាន់បងប្អូនខ្លះគាត់ពេលដែលរឿងដែលឆ្លោះបកាយគ្នារោវាយគ្នាជាប្រមាថគ្នានិយាយពីចូលមើលលុយច្រើនណាស់បាទនិយាយពីសៀភ្លុកទឹកភ្លុកដីអាជាប្រមាថក្នុងគ្រួសារឡាយផ្ទាល់អីហ្នឹងណាបាទចំណែកអាព័ត៌មានសង្គមព័ត៌មានល្អល្អបាទមិនសូវចូលចិត្តមើលទេបាទនេះតាមតម្រឹងបាទតែនេះជាសិទ្ធិរបស់បងប្អូនបាទជាសិទ្ធិរបស់បងប្អូនអ្នកគ្រប់គ្រងឬក៏មិនគ្រប់គ្រងបាទអញ្ចឹងបងប្អូនឲ្យមិនមានអ្វីច្រើននេះទេបាទហើយដឹងត្រាប់ឲ្យខ្ញុំតែមិនច្បាស់អត់និយាយទេបាទប៉ុន្តែបើនិយាយឲ្យខ្លាចនរណាទេដោយសារអីដោយសារយើងមានវត្ថុតាងច្បាស់លាស់បាទមានផុសតាងច្បាស់លាស់អញ្ចឹងយើងហ៊ាននិយាយហ៊ានយកមកនិយាយហ៊ានយកមកផ្សាយតែបើគ្មានទេអត់ហ៊ានទេបាទចំណុចសំខាន់មានតែប៉ុណ្ណឹងអញ្ចឹងបាទខ្ញុំថាបើមិនច្បាស់ខ្ញុំមកនិយាយតែបើនិយាយហើយគឺឲ្យខ្លាចអស់លោកណាទេបាទនេះគឺចំណុចសំខាន់មានតែប៉ុណ្ណឹងទេបងប្អូនបាទអញ្ចឹងអរគុណណាស់ដែលបងប្អូនតែងតែគាំទ្រនិងតាមដានអង្គភាពសារព័ត៌មាន